បាទជំសួរដល់បងប្អូនទាំងអស់គ្នាទីគោរពស្រឡាញ់រាប់អានបាទដែលនៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលបាទទាំងមិត្តភ័ក្តិដែលជា fan និង top fan ទាំងអស់គ្នាទាំងអ្នកស្គាល់ទាំងអ្នកដែលមិនស្គាល់ស្គាល់បាទសូមផ្ដាំផ្ញើក្តីនិរឹកក្តីស្រឡាញ់ជូនដល់បងប្អូនទាំងអស់គ្នាបាទហើយមានបងប្អូនខ្លះក៏គាត់បានចូលនន្ទ្រាទៅហើយលងលក់ទៅហើយផងដែរហើយបងប្អូនខ្លះក៏មិនទាន់បានចូលសម្រាប់ផងដែរបាទដោយសារបងប្អូនខ្លះគាត់មានការមមាញឹកនឿយហត់ក្នុងកិច្ចការងារជាច្រើនបាទចឹងហើយគាត់ឆាប់ចូលពេកហើយសម្រាប់បងប្អូនមួយចំនួនទៀតបាទគាត់អត់ទាន់បានចូលកេងទេដោយសារគាត់មានតម្រូវការគាត់មានបញ្ហាដើម្បីត្រូវដោះស្រាយដើម្បីត្រូវបំពេញបាទហើយសម្រាប់ខ្ញុំផងដែរខ្ញុំក៏មិនទាន់កេងលក់ផងដែរដោយសារខ្ញុំនឹកឃើញថាបានតិចនិចបានចំណេះដឹងខ្លះខ្លះតកតងការលក់យកមកចែកដំណែកជាមួយបងប្អូនទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលចូលមើលបាទចុច like ចុច share អ្នកមួយអ្នកមួយផងបាទបាទ like share អ្នកមួយផងហើយស្ដាប់បទភ្លេងបទញាក់កន្ត្រាក់អារម្មណ៍សិនបាទអព្ភពោះយើងអត់ទាន់មានបងប្អូនយើងចូលមើលច្រើនដែរដូច្នេះហើយមុននឹងធ្វើការចែករំលែកគឺត្រូវការឲ្យមាន review បងប្អូនចូលមើលឲ្យបានច្រើនបន្តិចសិនហើយឥឡូវបងប្អូនស្ដាប់ផ្លេងបន្តិចសិនបាទស្ដាប់ផ្លេងបន្តិចសិនបាទដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរបាទហើយបងប្អូនឲ្យបានចូលមើលកុំឲ្យបាទទន្ទឹងរង់ចាំកុំឲ្យខាតពេលវេលាសម្រាប់បងប្អូនទាំងអស់គ្នាក៏ដូចជាខ្ញុំផងដែរដែលត្រូវធ្វើការចែករំលែកជាមួយបងប្អូនយើងទាំងអស់គ្នានៅពេលនេះផងដែរបាទពីព្រោះថ្ងៃនេះយប់ក៏កាន់តែរាត្រីហើយផងដែរបាទបាទសូមថាបងប្អូនទាំងអស់គ្នាបានកេងលក់ស្កប់ស្កល់ទាំងអស់គ្នាបាទផងដែរបន្ទាប់ពីមានការមមាញឹកហើយនឹងមានការបំពេញកាតព្វកិច្ចបាទ
ពេញមួយថ្ងៃហើយរហូតមកដល់ពេញមួយប្រឡប់នេះទៀតផងដែរបាទហើយមានបងប្អូនមួយចំនួនទៀតក៏គាត់បំពេញកាតព្វកិច្ចការងារហ្នឹងនៅពេលរាត្រីបាទគាត់ធ្វើការងារនៅពេលយប់ដូច្នេះសម្រាប់បងប្អូនគាត់ធ្វើការងារនៅពេលយប់បាទគាត់ពិបាកបន្តិចដែរបាទតែគាត់ធ្វើការងារនៅពេលយប់ហ្នឹងពីព្រោះហេតុអីបានគាត់ពិបាកបន្តិចដែរដោយបាទពីព្រោះធម្មតាទេពេលរាត្រីมันងាយស្រួលសម្រាប់បាទបងប្អូនយើងប្រហែលទេបាទហើយថ្ងៃនេះផងដែរសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានចរិតអរំតាក់តងនឹងមេរៀនការលក់នៅថ្ងៃនេះបាទបងប្អូនទៅចូលមើលដែលមិនទាន់ like page ខ្ញុំ like មួយម្នាក់ share មួយម្នាក់ផងបាទបើសិនជាបងប្អូនគិតថាមេរៀនមួយនេះតិចនិចមួយនេះគឺមានសារៈសំខាន់សម្រាប់បងប្អូនដែលចាប់ដើមលក់នៅក្នុងអនឡាញដំបងបាទនៅក្នុងអនឡាញដំបងបាទហើយថ្ងៃនេះខ្ញុំចែករំលែកនៅតិចនិចចំនួន3បាទចំនួន3សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដឹងថាតើមានរបៀបតិចនិចយ៉ាងណាខ្លះសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកចាប់ដើមលក់នៅក្នុងអនឡាញដំបងដំបងដែលពួកគាត់ទាំងអស់នោះគាត់គ្មានបទពិសោធន៍គាត់គ្មានជំនាញបាទហើយគាត់ធ្វើតាមតតគ្នាធ្វើតាមដឹងធ្វើតាមមើលគេធ្វើតាមស្ដាប់គេដោយគាត់មិនបានដឹងថាតើរបៀបនៃការលក់របស់បងប្អូនបាទរបស់អស់លោកអ្នកដំបងដំបងថាតើពួកយើងត្រូវសាងសង់តើពួកយើងត្រូវចាប់ដើមដោយរបៀបណាបាទដោយរបៀបណាទៅវាត្រឹមត្រូវបាទពីព្រោះខ្ញុំដឹងថាមានបងប្អូនយើងជាច្រើនគាត់ជួបបញ្ហាក្នុងការលក់បាទផលិតផលនៅតាមអនឡាញឬក៏លក់អ្វីអ្វីផ្សេងផ្សេងជាច្រើនទៀតនៅតាមអនឡាញនេះបាទមានលក់មញ៉េធំបាស់ទូរទស្សន៍ពុកខ្នើយបាទអាហារហូបចុកនិងអ្វីអ្វីជាច្រើនផ្សេងទៀតនៅក្នុងអនឡាញនេះតែម្ដងដូច្នេះដើម្បីកុំឲ្យពួកយើងកុំឲ្យអ្នកទាំងអស់គ្នាដែលគាត់ចាប់ដើមលក់នៅក្នុងអនឡាញនេះគាត់ជួបបញ្ហាទៀតបាទអរគុណសម្រាប់មេដៃបាទអរគុណច្រើនបាទសូមជូនមេដៃមួយត្រឡប់ទៅវិញផងហើយក៏សូមជូនបេះដូងមួយបាទត្រឡប់ទៅឲ្យបងប្អូនវិញដែរបាទសង្ឃឹមថាបងប្អូនដែលចាប់ដើមលក់នៅលើអនឡាញនៅពេលនេះបងប្អូននឹងមានស្នាមញញឹមនិងមានក្តីសង្ឃឹមយ៉ាងមុតមមនៅក្នុងកណ្ដាប់ដៃរបស់បងប្អូនអរគ្នានៅក្នុងកណ្ដាប់ដៃនេះបាទចាប់ជាប់ក្តាប់ឲ្យណែនកាន់ឲ្យមមបាទបន្តដំណើរការងាររបស់បងប្អូនដើម្បីប្រយុទ្ធដើម្បីតស៊ូប្រឆាំងនឹងឧបសគ្គដ៏ធំធំដែលបងប្អូនរៀបចំលក់ហើយនឹងដែលកំពុងលក់ផងដែរ
បាទពីព្រោះថានៅពេលដែលយើងមិនបានដឹងនៅតិចនិចមិនបានដឹងនៅវិធីសាស្ត្រក្នុងការចាប់ផ្ដើមនៃការលក់តាមអនឡាញនេះបាទពេលខ្លះมันត្រឹមតែធ្វើឲ្យយើងលក់มันដាច់តែប៉ុណ្ណោះទេថែមទាំងធ្វើឲ្យខូចយីហោរបស់យើងជាអ្នកលក់នោះថែមទៀតផងបាទថាតើមកពីហេតុអ្វីបាទអញ្ចឹងខ្ញុំជូនបងប្អូន3ចំណុចដើម្បីបងប្អូនយកទៅដោះស្រាយយកទៅកសាងយកទៅសាងសង់ដើម្បីឲ្យការលក់របស់បងប្អូនទាំងអស់គ្នានេះមានការប្រព្រឹត្តទៅយ៉ាងរលូនហើយលក់ដាច់យ៉ាងច្រើនទៀតផងបាទតើតិចនិចនោះគឺអ្វីខ្លះបាទតិចនិចនោះគឺមាន3ដែលខ្ញុំត្រូវចែករំលែកបាទទី1មុននឹងបងប្អូនចង់ផ្លាស់ប្ដូរចង់ខ្លាយទៅជាអ្នកលក់បងប្អូនចង់បត់បែនបងប្អូនត្រូវដឹងរឿងមួយសិនបាទគឺបងប្អូនត្រូវតែផ្លាស់បដូរបាទទី1គឺបងប្អូនត្រូវចេះលក់បាទចេះផ្លាស់បដូរចេះលក់ទំលាប់បាទចេះលក់ទំលាប់ហេតុអ្វីបានជាខ្ញុំបង្ហាញបងប្អូននៅចំណុចមួយនេះថាបងប្អូនត្រូវចេះលក់ទំលាប់បាទពីព្រោះដឹងទេថាបងប្អូនតាំងតែពីចាប់ផ្ដើមនៅក្នុងអនឡាញនេះស្រាប់ថាផុសតែត្រាម៉ាផុសតែរឿងសង្សារស្នេហាបែកបាក់ផុសរឿងផឹកស៊ីផុសរឿងបាទដើរលេងសប្បាយហ៊ឺហាផ្សេងផ្សេងស្រាប់តែថ្ងៃមួយបងប្អូនបាត់ទៅខ្វាច់បាទកាច់ជ្រុងវងមូលមកកាច់ខ្វាច់យកមកបាទអញ្ចឹងបងប្អូនចង់លក់បងប្អូនត្រូវលក់ទំលាប់របស់បងប្អូនឲ្យបានមុនសិនបាទបើបងប្អូនកំពុងតែត្រាម៉ាសុកសុកបើបងប្អូនកំពុងតែផុសរឿងសេតណាណៃនោះស្រាប់តែមកចេញលក់លេស្រាប់តែមកចេញលក់ម្សៅស្រាប់តែមកចេញលក់ពុកបាទជាដំបូងបងប្អូនត្រូវចេះលក់ទំលាប់របស់បងប្អូនឲ្យបានសិនដើម្បីឲ្យបងប្អូនខ្លាយទៅជាអ្នកលក់ពីព្រោះធម្មតាទេដូចបងប្អូនដឹងស្រាប់ហើយអ្នកមិនមានបទពិសោធន៍អ្នកមិនមានជំនាញអ្នកមិនមានចំណេះដឹងអ្នកមិនដឹងរឿងអ្វីទាំងអស់ស្រាប់តែសេតសេតស្រាប់តែកំពុងតែត្រាម៉ាត្រាម៉ាសាប់បត់មកខ្វាច់អាទម្លាប់ដែលធ្លាប់ធ្វើកន្លងមកហ្នឹងស្រាប់តែបត់មកខ្វាច់ចឹងមកអតិថិជនគាត់ធ្វើយ៉ាងម៉េចឲ្យជឿយើងបានធ្វើយ៉ាងម៉េចឲ្យគាត់ចាប់អារម្មណ៍យើងបានពីព្រោះថាយើងអត់មានអ្វីអ្វីទាំងអស់ដែលខ្ញុំបានលើកខាងដើមហ្នឹងវាអត់មានណាបាទវាអត់មានហើយស្រាប់តែមកបត់ខ្វាច់វាបត់លឿនពេកបាទនៅពេលដែលបត់លឿនពេកយើងគ្មានទាំងចំណេះដឹងហ្នឹងគ្មានទាំងបទពិសោធន៍ហ្នឹងគ្មានទាំងតិចនិចហ្នឹងគ្មានទាំងអ្វីអ្វីទាំងអស់ហ្នឹងហើយស្រាប់តែយើងចាប់ផ្ដើមលក់អ្វីមួយដែលបងប្អូនចង់ព្រមថាតើ
ភាពតាក់ទាញរបស់អតិថិជននៅកន្លែងណាហើយត្រង់ណាដែលធ្វើអតិថិជននឹងជឿផលិតផលបងប្អូនហើយធ្វើឲ្យបងប្អូនធ្វើឲ្យអតិថិជននឹងដឹងច្បាស់ថាបងប្អូននឹងលក់អាហ្នឹងពិតមែនបាទអញ្ចឹងដើម្បីបាទដើម្បីយើងខ្លាយទៅជាអ្នកលក់បានលុះត្រាតែយើងត្រូវផ្លាស់ប្ដូរទម្លាប់បាទដំបូងយើងត្រូវកសាងបាទត្រូវផុសត្រូវធ្វើការចែកចម្លែកផ្សេងផ្សេងតកតងនឹងការលក់របស់ផលិតផលរបស់បងប្អូននឹងបាទថាតើបងប្អូនចង់លក់អីបន្ទាប់មកបងប្អូនចាប់ផ្ដើមធ្វើការចែកចម្លែកបន្ទាប់មកបងប្អូនចាប់ផ្ដើមធ្វើការអ្វីមួយដែលតកតងនឹងការលក់របស់បងប្អូនតិចម្ដងតិចម្ដងបាទដែលអាចធ្វើឲ្យអតិថិជនរបស់យើងនឹងគាត់ចាប់ផ្ដើមចាប់អារម្មណ៍គាត់ចាប់ផ្ដើមតាក់ចិត្តគាត់ចាប់ផ្ដើមទាញអារម្មណ៍របស់ពួកគាត់បាទនេះតើបងប្អូនចាប់ផ្ដើមលក់ដាច់បើកាលណាបងប្អូនលក់ទម្លាប់នេះបានហើយបងប្អូននឹងចាប់ផ្ដើមលក់ដាច់ហើយហើយបងប្អូនមួយចំនួនទៀតគាត់ចាប់ផ្ដើមលក់នៅលើអនឡាញភ្លាមបាទគាត់ចាប់ផ្ដើមមានការណែនាំពីប្រធានក្រុមចាប់ផ្ដើមមានការណែនាំពីអ្នកលក់ផ្សេងផ្សេងគាត់ចាប់ដើមលក់គាត់ចាប់ដើមអត់ទាន់ហ៊ាន live ហ៊ាននេះទេគាត់ចាប់ដើមផុសលក់ផុសលក់ផុសលក់យកមកព្រមផុសព្រមខ្ញុំឃើញមានបងប្អូនយើងធ្វើច្រើនមែនតើរឿងហ្នឹងប៉ុន្តែ 99% គាត់ត្រូវបានបោះបង់ចោលនៃការចាប់ផ្ដើមទម្លាប់របស់គាត់ហើយមានតែ 1% ប៉ុណ្ណោះដែលគាត់អាចបន្តប្រឆាំងជំនះនៅឧបសគ្គទាំងឡាយនឹងបានពីព្រោះថាយើងមិនអាចចាប់ដើមភ្លាមផុសភ្លាមអតិថិជនទិញយើងភ្លាមទេបាទមិនអាចទៅរួចទេបាទមិនអាចទៅរួចទេយ៉ាងតិចណាក៏ស៊ីពេលរយៈពេល1ខែ2ខែ3ខែដែរបាទហើយប្រសិនបើជាផលិតផលរបស់បងប្អូនដែលលក់នឹងមិនទាំងមានគេឈ្មោះមិនទាំងនឹងគេស្គាល់ទៀតផងបងប្អូនថែមទាំងលំបាកជាទីបំផុតទៀតផងអាចស៊ីពេល3ខែ6ខែមួយឆ្នាំយន្តការថាបានបាទអញ្ចឹងបងប្អូនចង់លក់ដាច់បងប្អូនលក់ទម្លាប់របស់បងប្អូនមុនបាទនេះចំណុចតិចនិចទី1ដែលអ្នកលក់អនឡាញដំបងត្រូវធ្វើអូខេតួនបាទតួនហ្នឹងបាទបងប្អូនអរគ្នាអូខេ yes yes អូខេបាទនេះចំណុចទី1បាទចំណុចទី2ចំណុចទី2បងប្អូនត្រូវតែយកមាសស្រោបមាសបាទមាសស្រោបមាសបាទយកមាសទៅស្រោបមាសបាទស្រោបមាសអូខេយកមាសទៅស្រោបមាសតើមានអត្ថន័យយ៉ាងដូចមិនដូចដែរបាទបងប្អូនអរគ្នាទី2អ្នកលក់ត្រូវយកមាសទៅស្រោបយកមាសបាទឬក៏ស្រោបមាសមាសស្រោបមាសមាសស្រោបយកមាស
បាទអូខេអញ្ចឹងចំណុចទី2គឺជាចំណុចខ្លំបាទគឺជាចំណុចខ្លំសម្រាប់បងប្អូនទាំងអស់គ្នាបាទហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលមានសំណួរឬក៏មានអ្វីដែលពាក់ព័ន្ធនឹងការលក់អនឡាញដំបូងបងប្អូនមានចងល់បងប្អូនចង់សាកសួរបងប្អូនអាចខមមិនចូលសាកសួរទាំងអស់គ្នាបានបាទខ្ញុំរីករាយនឹងគឺនឹងធ្វើការឆ្លើយជូនដល់ពួកយើងទាំងអស់គ្នាបាទកុំមានអារម្មណ៍សិសើកុំមានអារម្មណ៍បាទមិនមានភាពសាសនាបាទខ្ញុំមានបេះដូងរបស់ខ្ញុំដើម្បីចែករំលែកជាមួយបងប្អូនខ្ញុំមានបេះដូងរបស់ខ្ញុំដើម្បីធ្វើការឆ្លើយនៅបញ្ហាដែលបងប្អូនមាននៅបញ្ហាដែលបងប្អូនជួបការលំបាកបាទដូច្នេះហើយខ្ញុំមានក្តីសោមនស្សសប្បាយរីករាយដើម្បីធ្វើការចែករំលែកជាមួយពួកយើងទាំងអស់គ្នាបាទដោយគ្មានការសិះសើដោយគ្មានការរំខានធ្វើទាំងក្តីពេញចិត្តទាំងការសប្បាយចិត្តពេញក្នុងក្រអៅបេះដូងរបស់ខ្ញុំនេះតែម្ដងជូនដល់បងប្អូនទាំងអស់គ្នាបាទដោយក្តីស្រឡាញ់បាទអញ្ចឹងបងប្អូនគ្រប់គ្នាអាចខមមិនសាកសួរនៅក្នុងវីដេអូការ live របស់ខ្ញុំបាទទាំងនៅបាទទាំងនៅក្នុង YouTube ក្តីទាំងនៅក្នុង page ខ្ញុំផាត់ប្រថាក្តីបាទបងប្អូនអាចខមមិនសាកសួរតាមអ្វីដែលបងប្អូនចង់តាក់ទងនឹងការលក់នៅលើ online ដំបូងហើយបងប្អូនមានបញ្ហាបងប្អូនមិនយល់នៅចំណុចណាដែលបងប្អូនទាំងអស់គ្នាមិនយល់ក្នុងការចាប់ដើមលក់នៅក្នុង online ដំបូងនេះហើយបងប្អូនមានបញ្ហាអ្វីដែលបងប្អូនចង់ចោទសួរបងប្អូនដាក់ជាសំណួរបាទខ្ញុំរីករាយនឹងធ្វើការឆ្លើយតបជាមួយបងប្អូនជានិច្ចបាទអូខេអញ្ចឹងយើងបន្តចំណុចទី2របស់យើងមាសស្រោបមាសបាទស្រោបមាសនេះចង់មានន័យថាប្រសិនជាបងប្អូនអ្នកលក់ផលិតផលសាប៊ូកក់សក់បងប្អូនត្រូវតែជាអ្នកដែលមានសក់រលោងសក់ស្អាតបាទតើបយើងคลายទៅជាអ្នកលក់មួយយកមាសស្រោបយកមាសបានបើយើងជាអ្នកលក់ផលិតផលសាប៊ូកក់សក់ប៉ុន្តែសក់កន្ទើងរឿងសក់កញ្ញិញកញ្ញាញ់បាទសួរថាស្រោបអ្វីតាក់ទាញអ្វីដើម្បីឲ្យអតិថិជននឹងមកទិញផលិតផលសាប៊ូរបស់ពួកយើងបាទរបស់បងប្អូនរបស់អ្នកទាំងអស់គ្នាបាទបាទតាក់ទាញអីប្រសិនបើបងប្អូនអ្នកលក់លេបើសិនជាបងប្អូនខ្មៅដូចក្របីទៅឈរចិត្តក្របីសឈៀងណាថាតើយកអ្វីទៅស្រូបយកអតិថិជនឲ្យមកទិញផលិតផលលេរបស់បងប្អូនបាទទាន់បាទ
្រសិនបាទបងប្អូនលក់ម្សៅលាបមុខបាទបើមុខបងប្អូនឡើងមុនកតិះកតិះឡើងជាំខ្មៅកព្រិះកព្រុះលាបម្សៅមុខមើលមិនបានណាបាទបាទថាតើមានអ្វីដែលស្រូបទាញបាទមានអ្វីដែលស្រូបទាញសម្រាប់ឲ្យអតិថិជនតាកភ្នែកធ្វើឲ្យអតិថិជនតាកអារម្មណ៍បាទតើមានអ្វីទេដែលអាចធ្វើឲ្យអតិថិជនតាកទាញមកទិញផលិតផលរបស់បងប្អូនទាំងអស់គ្នាដូច្នេះនេះមានន័យថាបងប្អូនទាំងអស់គ្នាដែលចង់ខ្លាយទៅជាអ្នកលក់នៅលើអនឡាញដំបូងបងប្អូនត្រូវសាងសង់ខ្លួនឯងអញ្ចឹងរៀបខ្លួនឯងឲ្យបានទៅជាលំដាប់លំដោយឲ្យខ្លាយទៅជាអ្នកដែលមានភាពតាក់ទាញយ៉ាងអស្ចារ្យសម្រាប់ខ្លួនឯងនិងអតិថិជនបើយើងខ្លួនឯងគ្មានទាំងជំនឿចិត្តគ្មានទាំងអំណរសាទរសម្រាប់ស្រូបទាញមាសមកចូលមកក្នុងខ្លួនយើងផងធ្វើមិនយើងបានមាសបើយើងមាសនឹងមិនបានស្រូបមាសស្រោបមាសផងហ្នឹងបើសិនជាមុខផ្ទៃមុខខ្មៅហើយទៅលក់ម្សៅធ្វើយ៉ាងម៉េចដើម្បីឲ្យមាសនឹងវារត់ចូលក្នុងហោប៉ៅរបស់បងប្អូនបានហើយបងប្អូននិយាយមកថាហេតុអីខ្ញុំលក់មិនដាច់ហេតុអីបើអតិថិជនមិនទិញបាទលក់លក់ទៅរត់ចោលខ្លួនឯងបាទហេតុអីបាទបាទគឺដោយសារអញ្ចឹងណាបាទដោយសារយើងជាអ្នកលក់សាប៊ូប៉ុន្តែសក់កញ្ញាញ់កត្រិងកត្រឹងសក់ដូចឫសថ្នោតដូចទៅលក់សាប៊ូសួរថាស្រោបមាសទាញមាសមិនបានបើយើងមិនមែនមាសផងបាទអញ្ចឹងទាញមិនបានទេដើម្បីឲ្យទាញបានត្រូវតែផលិតខ្លួនយើងនឹងឲ្យទៅជាមាសទើបយើងអាចស្រូបយកមាសមកបានអូខេចំណុចទី2បាទចំណុចទី3ចំណុចទី3ពិតជាមានសារៈសំខាន់តទៅទៀតបាទសម្រាប់បងប្អូនអ្នកលក់អនឡាញដំបូងបាទរៀនលក់ដំបូងរៀនរកស៊ីដំបូងបាទពិតមានពិតជាមានសារៈសំខាន់មែនទែនចំណុចទី3នេះគឺសំខាន់មែនទែនបាទអូខេចំណុចទី3គឺមានន័យថាបងប្អូនត្រូវចេះស្វែងរកជំរកបាទជុំលោកគ្រូស្វែងរកជំរកមិនបើខ្ញុំរងហើយខ្ញុំមានជំរកនៅឯហ្នឹងខ្ញុំមានផ្ទះនៅឯហ្នឹងហើយខ្ញុំមានផ្ទះជួលនៅឯហ្នឹងខ្ញុំមានអីត្រូវពិបាកស្វែងរកទៀតបាទអញ្ចឹងបងប្អូនមិនពិបាកស្វែងរកទេនៅពេលដែលបងប្អូនមានជំរកបាទប៉ុន្តែសម្រាប់ដែលបងប្អូនមិនទាន់មានជំរកបងប្អូនដែលទើបតែរៀនរកអនឡាញដំបូងបងប្អូនមិនទាន់មានជំរកទេមែនទេបាទបងប្អូនមិនទាន់មានទិសដៅទេបងប្អូនមិនទាន់មានគោលដៅទេបងប្អូនមិនទាន់មានអ្វីដែលតាក់ទាញល្អបំផុតបានទេ
បងប្អូនមិនទាន់មានអ្វីដែលអាចធ្វើឲ្យតេតិញអតិថិជនបានទេយើងមានតិចណាស់សម្រាប់តេតិញអតិថិជនដូច្នេះដើម្បីយើងអាចតេតិញអតិថិជនបានយើងអាចលក់បានតើយើងត្រូវធ្វើយ៉ាងម៉េចបាទរបៀបក្នុងការស្វែងរកជំរកនេះបាទគឺយើងត្រូវស្វែងរកក្រុមហ៊ុនផលិតផលដៃគូណាមួយបាទដែលជាក្រុមហ៊ុនមានកិត្តិយសមានគេឈ្មោះមានភាពតេទៀងមានភាពល្បីល្បាញនៅក្នុងបណ្ដាញសង្គមអនឡាញនេះបាទអញ្ចឹងបងប្អូនត្រូវស្វែងរកជំរកហ្នឹងថាតើមួយណាដែលបងប្អូនគួរតែជ្រើសរើសយកផលក់គួរតែជ្រើសរើសយកមកធ្វើទីផ្សារបាទបងប្អូនមិនមែនចេះតែលក់ទេបងប្អូនត្រូវចេះសម្លឹងមើលដោយចក្ខុវិស័យវែងឆ្ងាយថាតើក្រុមហ៊ុនដែលបងប្អូនចូលមកលក់ហ្នឹងមានគេឈ្មោះល្អទេលក់ដាច់ទេផលិតផលហ្នឹងមានគុណភាពល្អទេបាទបងប្អូនត្រូវចេះខ្ចីដៃអ្នកដតីមករស់ស៊ីពីព្រោះដំបូងគឺយើងគ្មានតិចនិចគ្មានបទពិសោធន៍គ្មានជំនាញគ្មានចំណេះដឹងក្នុងការលក់ដូច្នេះយើងត្រូវចេះដៃយើងត្រូវចេះខ្ចីដៃអ្នកដតីមករកស៊ីបាទត្រូវចេះខ្ចីដៃអ្នកដតីមករកស៊ីបាទអញ្ចឹងបងប្អូនពេលដែលចេះរកស៊ីហើយបងប្អូនកុំលងលក់ក្នុងការរកស៊ីឲ្យអ្នកដតីយូរពេកបាទចុងក្រោយនេះខ្ញុំសូមផ្ដាំផ្ញើឲ្យបងប្អូនទាំងអស់គ្នានៅពេលដែលបងប្អូនចាប់ផ្ដើមរកស៊ីហើយចេះខ្ចីដៃអ្នកដតីយកមកលក់យកមករកស៊ីហើយបងប្អូនចេះហើយសូមបងប្អូនបង្កើតក្តីស្រមៃបង្កើតផ្លូវដើរដោយខ្លួនឯងក្នុងរយៈពេលឆ្នាំទី1ឬក៏ឆ្នាំទី2យ៉ាងយូរបំផុតបាទនេះទៅជាអ្នកលក់ដែលឆ្លាតបំផុតទៅជាអ្នកលក់ដែលជោគជ័យបំផុតលើលោកបាទដូច្នេះគ្រប់អ្នកដែលខ្លាយទៅជាសេដ្ឋីពាន់លានបាទជាច្រើនពួកគាត់គឺជាដំបូងគាត់ចាប់ផ្ដើមទៅធ្វើការងារគាត់ចាប់ផ្ដើមលក់ឲ្យបាទឲ្យក្រុមហ៊ុនដតីឲ្យអ្នកដតីដតីផ្សេងទៀតដើម្បីយកជាបទពិសោធន៍ដើម្បីយកចំណេះដឹងដើម្បីកសាងនៅក្តីសុបិនកសាងផ្លូវនៃក្តីសម័យរបស់ពួកយើងទាំងអស់គ្នាបានបាទដូច្នេះសរុបរួមសេចក្តីមកវិញមកគឺបងប្អូនដែលជាអ្នកលក់អនឡាញដំបូងបងប្អូនត្រូវដឹងរឿង3បាទត្រូវមានតិចនិច3នេះបាទសង្ខេបមកវិញ
ទី1គឺបងប្អូនត្រូវចេះលក់ទំលាប់ឲ្យបានបើធ្លាប់តែច្រាម៉ាបងប្អូនត្រូវតែធ្វើទំលាប់បើបងប្អូនទំចង់ខ្លាំងទៅជាអ្នកលក់លេបងប្អូនត្រូវតែលៀបលេបាទផុសពីលេអញ្ចឹងទៅបងប្អូនអត់ទាន់លក់ទេតែបងប្អូនចាប់ផ្ដើមលៀបលិតរៀបរិតលិតមើលដើម្បីឲ្យអតិថិជននឹងតាមដានអតិថិជននឹងឃើញថាយើងអូប្រើលេប្រើលេប្រើលេនឹងអញ្ចឹងទៅបាទចំណុចទី2គឺយកមាសស្រោបមាសបាទបើបងប្អូនជាអ្នកលក់ផលិតផលសាប៊ូកក់សក់តែសក់បងប្អូនកាត់ត្រឹងរឹងរឹងដូចគល់ថ្នោតហើយបងប្អូនលក់ផលិតផលសាប៊ូកក់សក់តើធ្វើយ៉ាងម៉េចបងប្អូនអាចទាក់ទាញអតិថិជនឲ្យមកទិញសាប៊ូបងប្អូនបានបាទចំណុចទី3ត្រូវចេះស្វែងរកជំរកមុខជ្រកបាទយើងត្រូវចេះស្វែងរកក្រុមហ៊ុនណាដែលមានគេឈ្មោះដែលមានកិត្តិនាមដែលមានច្បាប់ត្រឹមត្រូវជាផលិតផលដែលមានគុណភាពល្អហើយលក់ដាច់មានគេឈ្មោះល្បីល្បាញទាំងនៅក្នុងបណ្ដាញសង្គមអនឡាញទាំងនៅក្រៅសង្គមអនឡាញបាទអញ្ចឹងយើងចាប់ផ្ដើមលក់ផលិតផលហ្នឹងទៅយើងនឹងខ្លាយទៅជាអ្នកលក់ដាច់ហើយបាទដូច្នេះ3ចំណុចនេះអាចជួយដោះស្រាយបញ្ហាដល់បងប្អូនអ្នកលក់ដំបូងបានហើយសម្រាប់បងប្អូនដែលមានបញ្ហាសំណួរចម្ងល់នៅក្នុងការចែករំលែក3ចំណុចនេះបងប្អូនអាចខមមិនសាក់សួរដោយក្តីសប្បាយរីករាយជាមួយខ្ញុំបានបាទហើយជាចុងក្រោយខ្ញុំសូមជូនដំណឹងដល់បងប្អូនទាំងអស់គ្នាផងដែរដែលមានចំណាប់អារម្មណ៍ក្នុងការចង់សិក្សារៀនសូត្រវគ្គប្រកបដោយតាមអនឡាញរបស់លោកគ្រូផានរដ្ឋាបងប្អូនអាចខមមិនថាអូខេឬក៏ដាក់លេខទូរស័ព្ទមកក្រុមការងារយើងនឹងធ្វើការទំនាក់ទំនងរបស់បងប្អូនវិញបាទវគ្គប្រកបដោយតាមអនឡាញគឺមានដូចតទៅបាទទី1វគ្គអាជីវកម្មជោគជ័យទី2វគ្គចំណេះដឹងទីផ្សារនិងការលក់ដល់កំពូលទី3វគ្គចំណេះដឹងហិរញ្ញវត្ថុដល់វ័យឆ្លាតទី4វគ្គអចលនទ្រព្យទី5វគ្គផ្នត់គំនិតសេដ្ឋីពាន់លានបាទវគ្គអកម្មាំងផ្នត់គំនិតសេដ្ឋីពាន់លានបាទអញ្ចឹងទាំង5វគ្គនេះបងប្អូនអាចខមមិនសិក្សារៀនសូត្របានគ្រប់ពេលវេលាតែម្ដងឲ្យតែបងប្អូនមានទូរស័ព្ទ smartphone ទូរស័ព្ទដៃមានអ៊ីនធឺណិតបងប្អូននៅកន្លែងណាទីណាក៏អាចចុះឈ្មោះរៀនបានដែរយើងរៀនអនឡាញនេះគឺងាយស្រួលណាស់សម័យបច្ចេកវិទ្យានេះគឺល្អមែនទែនសម្រាប់បងប្អូនអ្នកគ្នារៀនសូត្រហើយមួយវគ្គគឺតម្លៃបច្ចុប្បន្នតែ69ដុល្លារទេបាទវគ្គសិក្សាទាំងអស់នេះយើងរៀន3ខែមួយអាទិត្យយើងរៀន2ថ្ងៃមួយថ្ងៃយើងរៀន1ម៉ោងកន្លះយើងរៀនរយៈពេល3ខែរៀនរហូតដល់ចេះបាទអញ្ចឹងបងប្អូនដែលចង់ចុះឈ្មោះរៀនបាទបងប្អូនទិញ2មេរៀន free ជូន1មេរៀនសម្រាប់ការ live វីដេអូនេះបាទបងប្អូនដែលទិញក្នុងការ live ទេតែបើអត់ទិញក្នុងការ live នេះទេទិញ2មេរៀនគឺ2មេរៀនតែបើបងប្អូនទិញក្នុងការ live បងប្អូនទិញ
2 free 1 មេរៀនទិញ2មេរៀន free ជូន1មេរៀនតែម្ដងបាទសម្រាប់តែក្នុងការ live បាទទិញ2 free 1សម្រាប់ការទិញមេរៀនរបស់ខ្ញុំបាទអរគុណសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលធ្វើការតាមដានការ live វីដេអូរបស់ខ្ញុំនៅក្នុងយុគនេះផងដែរជូនពរបងប្អូនអ្នកគ្នាជួបប្រទះតែសុខភាពល្អសំណាងល្អរកស៊ីមានបានហើយគេងលក់ស្កប់ស្កល់ទាំងអស់គ្នាបាទបាទកុំភ្លេចចុងក្រោយបាទសូមបងប្អូនបាទឲ្យធម្មពលឲ្យកម្លាំងចិត្តឲ្យខ្លួនឯងមួយផងបាទសូមបងប្អូនថាតាមខ្ញុំទាំងអស់គ្នាដើម្បីលើកកម្លាំងចិត្តឲ្យខ្លួនឯងសូមខ្ញុំជឿជាក់ថាមានបងប្អូនជាច្រើនមិនដែលបានឲ្យកម្លាំងចិត្តខ្លួនឯងទេឲ្យតែចំណីអាហារលើរូបរាងកាយតែបងប្អូនមិនដែលផ្ដល់ចំណីឲ្យមិនដែលផ្ដល់ចំណីមិនដែលផ្ដល់ធម៌ពលឲ្យខួរក្បាលឲ្យចិត្តរបស់បងប្អូនដើម្បីក្លាយទៅជាអ្នកដែលមានចិត្តមុះមុតតស៊ូខ្លាំងក្លានៅក្នុងអារម្មណ៍ក្នុងចិត្តនៃការងារប្រចាំថ្ងៃរបស់បងប្អូនបានដូច្នេះបងប្អូនថាតាមខ្ញុំទាំងអស់គ្នាប្រសិនបងប្អូនចង់ជោគជ័យបងប្អូនចង់ក្លាហានបងប្អូនចង់រវិរវ័យចង់ខ្លាយទៅជាអ្នកលក់ឬក៏ចង់ខ្លាយទៅជាអ្វីមួយដែលបងប្អូនរំពឹងដែលបងប្អូនមានក្តីស្រមៃដែលបងប្អូនមានក្តីស្រឡាញ់ដែលមានក្តីប្រាថ្នានៅក្នុងចិត្តរបស់បងប្អូនទាំងអស់គ្នាអូខេ Yes oh yesអូខេបងប្អូនថាតាមខ្ញុំទាំងអស់គ្នាបាទខ្ញុំស្រឡាញ់ខ្លួនខ្ញុំខ្ញុំអស្ចារ្យខ្ញុំអាចធ្វើបានបងប្អូនថាឲ្យទៀះដើមទ្រូងខ្លួនឯងឲ្យខ្លាំងខ្លាំងណាបាទខ្ញុំស្រឡាញ់ខ្លួនខ្ញុំខ្ញុំអស្ចារ្យខ្ញុំអាចធ្វើបានខ្ញុំស្រឡាញ់ខ្លួនខ្ញុំខ្ញុំអស្ចារ្យខ្ញុំអាចធ្វើបានអូខេបងប្អូនមើលកញ្ចក់ហើយនិយាយជាមួយខ្លួនឯងជារៀងរាល់ថ្ងៃបាទមួយថ្ងៃពីរដងយ៉ាងតិចព្រឹកម្ដងល្ងាចម្ដងបើបាន3ដងកាន់តែល្អអូខេបាទថាឲ្យបានបាទ10ដង20ដងអូខេបាទខ្ញុំស្រឡាញ់គ្រូខ្ញុំខ្ញុំអស្ចារ្យខ្ញុំអាចធ្វើបានអូខេបាទបងប្អូនវឹកហាត់និងនិយាយដើម្បីលើកកម្លាំងចិត្តឲ្យខ្លួនឯងទាំងអស់គ្នាបាទគ្មាននរណាដឹងគ្មាននរណាអាចគ្មាននរណាជួយអ្នកទាំងអស់គ្នាបានក្រៅតែពីអ្នកទាំងអស់គ្នាទេគ្មាននរណាដឹងថាយើងយំគ្មាននរណាដឹងថាយើងកើតទុក្ខយើងឈឺចាប់យើងខ្លោចសាយើងពិបាកយើងតស៊ូដល់កម្រិតណាទេដូច្នេះមានតែយើងខ្លួនឯងទេដែលជាអ្នកដែលប្រឹងប្រែងជាអ្នកដែលតស៊ូជាអ្នកដែលជំនះឧបសគ្គទាំងឡាយតាមរយៈការលើកកម្លាំងចិត្តតាមរយៈការដាស់តឿនខ្លួនឯងអូខេបាទសូមថាបងប្អូនទាំងអស់គ្នានឹងយកទៅអនុវត្តយកទៅហ្វឹកហាត់ដើម្បីលើកកម្លាំងចិត្តឲ្យខ្លួនឯងចាប់ពីថ្ងៃនេះតទៅបាទអូខេសូមថាបងប្អូននឹងធ្វើបានទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាបាយបាយ